ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងការដាក់តាំងបង្ហាញរថយន្ត GAC គ្រប់ model នៅផ្សារទំនើបជីបម៉ុង Mega Mall 271ឥឡូវនេះក្រុមការងារក៏ដូចជារថយន្តរបស់ GAC បានរៀបចំរួចជាស្រេចសម្រាប់រងចាំពុកម៉ែបងប្អូនទស្សនាជាមួយនឹងរថយន្តក៏ដូចជាធ្វើការបើកតេស្តសាកល្បងហើយបងបងមកតាមនេះខ្ញុំដើម្បីដឹងពីទីតាំងនៃការដាក់តាំងបង្ហាញរថយន្តទាំងអស់គ្នាសម្រាប់បងបងដែលអញ្ជើញមកទស្សនាកំសាន្តនៅផ្សារទំនើបនាចុងសប្តាហ៍នេះបងបងអាចអញ្ជើញមកទស្សនារថយន្តទំនើបទំនើបជាច្រើនគ្រឿងរបស់ GAC ដែលមានដូចជា GAC GS3 M Zoom GAC M Cool និង GAC GS8 និងប្រភេទ Luxury Car GN8 ផងដែរលើសពីនេះបងបងក៏អាចធ្វើការបើកបរតេស្តសាកល្បងក៏ដូចជាសាកសួរព័ត៌មានលម្អិតពីក្រុមការងាររបស់យើងនិងចូលរួមលេងហ្គេមកម្សាន្តដើម្បីទទួលបានកាដូអនុស្សាវរីយ៍ជាច្រើនទៀតផងដែរ។ កុំភ្លេចណាបងបងជួបគ្នាជាមួយនឹងការដាក់តាមបង្ហាញរថយន្ត GAC ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី12ខែកក្កដានៅផ្សារទំនើបជីបម៉ុង Mega Mall 271កុំភ្លេចចូលរួមទាំងអស់គ្នាណានៅចំផ្ទាល់ដីចាប់ពីម៉ោង9ព្រឹករហូតដល់ម៉ោង9យប់អរគុណជម្រាបលា។